អាថ៌កំបាំង4យ៉ាង ដែលអ្នកវិទ្យាសាស្ត្រនៅតែរកចម្លើយមិនទាន់ឃើញអ្នកគិតថាមនុស្សបានដឹងអ្វីៗស្ទើរតែទាំងអស់នៅលើពិភពលោកហើយមែនទេ តែការពិតមានរឿងចម្លែកៗមួយចំនួន ដែលអ្នកវិទ្យាសាស្ត្រនៅតែព្យាយាមស្វែងរកចម្លើយរហូតមកដល់សព្វថ្ងៃទី1ជីវិតក្រៅភពមនុស្សបានរកឃើញភពរាប់ពាន់នៅក្រៅប្រព័ន្ធព្រះអាទិត្យប៉ុន្តែរហូតមកដល់ពេលនេះយើងនៅតែមិនទាន់មានភស្តុតាងដែលបញ្ជាក់ថាមានជីវិតក្រៅផែនដីទេតើនៅកន្លែងណាមួយក្នុងចក្រវាលមានសត្វមានជីវិតផ្សេងទៀតឬអត់នេះនៅតែជាសំណួរដ៏ធំមួយរបស់អ្នកវិទ្យាសាស្ត្រទី2សារធាតុងងឹតអ្នកវិទ្យាសាស្ត្រជឿថាមានសារធាតុមួយដែលយើងមើលមិនឃើញប៉ុន្តែវាមានឥទ្ធិពលទំនាញលើវត្ថុក្នុងចក្រវាលគេហៅវាថា Dark Matter អ្វីដែលប្លែកគឺយើងដឹងពីឥទ្ធិពលរបស់វាប៉ុន្តែមិនទាន់ដឹងច្បាស់ថាវាពិតជាធ្វើពីអ្វីនោះទេទី3ជម្រៅមហាសមុទ្រមហាសមុទ្រមានតំបន់ជ្រៅៗដែលមនុស្សមិនទាន់រកបានពេញលេញនៅទីនោះមានសម្ពាធខ្លាំងនិងភាពងងឹតស្ទើរតែគ្មានពន្លឺដូច្នេះវានៅតែអាចលាក់សត្វឬបាតុភូតធម្មជាតិដែលមនុស្សមិនធ្លាប់ឃើញទី4អ្វីដែលកើតឡើងនៅក្នុងប្រហោងខ្មៅយើងអាចសង្កេតឃើញប្រហោងខ្មៅនិងឥទ្ធិពលរបស់វាប៉ុន្តែយើងមិនអាចមើលឃើញអ្វីដែលនៅក្នុងព្រំដែនរបស់វាបានទេតើរូបធាតុទៅណាហើយរូបវិទ្យានៅទីនោះដំណើរការយ៉ាងដូចម្ដេចវានៅតែជាអាថ៌កំបាំងដ៏ធំមួយសម្រាប់អ្នកវិទ្យាសាស្ត្រចុះអ្នកវិញក្នុងចំណោម4រឿងនេះតើរឿងមួយណាដែលអ្នកគិតថាមានអាថ៌កំបាំងជាងគេអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ។